បាទទូលរទះសនិចជនជាទីគោរពថ្ងៃនេះខ្ញុំបាទនឹងក្រុមការងារបានមកដល់សហគមន៍ដានរុនសាមគ្គីបាទសហគមន៍ដានរុនសាមគ្គីស្ថិតនៅក្នុងភូមិជ្រៃខាងជើងឃុំគៀនសង្កែស្រុកសូត្រនិគមខេត្តសៀមរាប បាទសហគមន៍ដានរុនសាមគ្គីគឺជាកន្លែងចិញ្ចឹមមွាន់គឺជាកន្លែងចិញ្ចឹមមွាន់ស្រែបាទចិញ្ចឹមមွាន់ស្រែបាទដោយលោកអ្នកបានឃើញនៅខាងក្រោយក្នុងខ្ញុំបាទនោះគឺជាកន្លែងចិញ្ចឹមមွាន់ស្រែមွាន់ស្រែមែនទែនតែម្ដងហើយលោកអ្នកដែលធ្លាប់អញ្ជើញមកខេត្តសៀមរាបប្រហែលជាធ្លាប់បានភ្លូកមွាន់អាំងនៅខេត្តសៀមរាបហើយហើយគ្រប់គ្នាសុទ្ធតែសរសើរមិនដាច់ពីមាត់ថាមွាន់អាំងនៅខេត្តសៀមរាបមានរស់ជាតិឆ្ងាញ់ មូលហេតុដែលមွាន់អង្គនៅខេត្តស៊ីមរៀបមានរស់ជាតិឆ្ងាញ់នោះក្រៅតែអំពីទឹកដៃចម្អិនរបស់ចុងភៅប្រកបទៅក៏ដោយសារតែមွាន់អង្គនៅខេត្តស៊ីមរៀបហ្នឹងគឺប្រើមွាន់ស្រែតែម្ដងបាទមွាន់ស្រែដោយលោកអ្នកបានឃើញក្រោយខ្នងខ្ញុំបានស្រាប់ហ្នឹងហើយការចិញ្ចឹមមွាន់ជាលក្ខណៈគ្រួសារចងក្រងគ្នាជាសហគមន៍នេះ អើធ្វើឲ្យបងប្អូនប្រជាកសិករយើងនឹងគាត់អាចរកចំណូលបានជាប្រចាំតែម្ដងជារៀងរាល់ខែហើយម្យ៉ាងទៀតគឺថាពួកគាត់មិនខ្វះទីផ្សារទេបាទលើកលែងតែកាលសម័យកូវីដបុកខ្លាំងបាទកាលសម័យកូវីដបុកខ្លាំងហ្នឹងគឺមិនថាតែផ្នែកចិញ្ចឹមមួនទេបាទផ្នែកណាក៏វាពិបាកដូចតែគ្នាក៏ប៉ុន្តែចាប់តែពីពេលកូវីដមានស្ថានភាពធូរស្បើយឡើងវិញពេលណាមកការចិញ្ចឹមមួនរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍ដានរុនសាមគ្គីនេះគឺថាមិនខ្វះទីផ្សារទេ បាទលើលើនេះដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់ការលើកឡើងរបស់អ្នកស្រីថៃច័ន្ទរ៉េតបាទអ្នកស្រីថៃច័ន្ទរ៉េតគឺជាអនុប្រធានសហគមន៍ដានរុនសាមគ្គីក្នុងការចិញ្ចឹមម្នានេះជីវភាពរបស់ខ្ញុំមានការរីកចម្រើនទៅមុខព្រោះអាយុខ្ញុំមានការលក់វលចំជាខែខ្ញុំដឹងបានប្រាក់ចំណូលជាខែក្នុងមួយខែខ្ញុំទទួលបានចន្លោះពី35ម៉ឺនទៅ40ម៉ឺនក្នុងមួយខែ ត្រង់មឿនញុំនេះគឺមានចែកចែងជា4ប្រឡោះក្នុងមួយប្រឡោះយើងដាក់មឿនបាន70ក្បាលក្នុងមួយប្រឡោះយើងលក់បានចន្លោះពី35ម៉ឺនទៅ40ម៉ឺនក្នុងមួយប្រឡោះខាងខ្ញុំគឺមានសហគមសហគមគឺជានៀកប្រមោលផ្ដុំតិញតําពេដែលយើងផលិតបានគឺសហគមគឺគិតនៀកទទួលតិញទៅទាំងអស់ បាទតាមការអយដឹងរបស់អ្នកស្រីថៃច័ន្ទរ៉េតដដែលគឺថាមន់ដែលពួកគាត់បាទមន់ដែលបងប្អូនប្រជាសហគមចិញ្ចឹមនៅក្នុងសហគមនេះក្រៅតែអំពីការផ្គត់ផ្គងនៅក្នុងខេត្តសៀមរាបទៅមន់ទាំងនេះក៏ត្រូវបានវិច្ឆប់យកទៅលក់ដូរនៅក្នុងទីផ្សារធំធំនៅក្នុងរាជធានីភ្នំពេញផងដែរហើយដោយស្ដែងចិញ្ចពីការមានទីផ្សារសបូរទីផ្សារហើយរពាក់ចំណូលបានកាក់កបខ្លួនបែបនេះ អ្នកស្រីថៃច័ន្ទរ៉េតបានហើយដឹងថាបងប្អូនប្រជាសហគមន៍យើង subset មានគម្រោងពង្រីកនឹងការចិញ្ចឹមម្ននរបស់ពួកគាត់ថែមទៀតបាទដោយសារពេលវេលាមានកំណត់ខ្ញុំបាទសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណេះពីខ្ញុំខឿនសុខៀង PNN រាយការណ៍ពីសហគមន៍ដានរុនសាមគ្គីដែលស្ថិតនៅភូមិជ្រៃខាងជើងខុំ கீ នសង្កែស្រុកសោតនិគមខេត្តសៀមរាប